ចិត្តអ្នកទស្សនាទឹកទី1រំវាន់ហើយអ្នកទស្សនាទឹកទី1កំពូលអ្នកប្រដាល់គុណខ្មែរគូអន្តរជាតិដែលជាការជួបគ្នានៅក្នុងដំណែងគូមិត្តភាពបាទរីរីទស្សនានេះបាទការប្រកួតរបស់កីឡាករវ៉ែនសុវណ្ណនិងកីឡាករជប៉ុនមកតាកាយ៉ាតែទឹកទី1បាទស្នាមម្ដាយបាទគឺគៀមបាទពីសុវណ្ណតាកាយ៉ាទាត់ស្នាមបាទតាកាយ៉ាមើលភ្លាមបាទគឺបាទមើលទៅទាំងសាច់ទាំងឈាមអីបាទបដៀងគ្នានឹងកីឡាករបរិជននៃកម្ពុជានិងកីឡាកររីជននៃថៃបាទបណ្ដាដែលថាក្តីស្រឡាញ់បាទកាថាគុណខ្មែរប្រដាល់បាទយើងវត្តចូលវខាត់បាទបាទបាទលេនីបាទឡងវិបលបាទកំពុងតែជួបបាទនៅបាលហាត់បាទបាទតកាយាបាទអូបាទបៃទៅហើយបាទមិនទាន់បានអត្ថាធិប្បាយអាយុចិត្តហ្នឹងបាទការស្វាគមន៍បាទគឺបៃភ្លាមបាទបាទតែមិនមានបញ្ហាសម្រាប់តកាយាទេបាទវាធម្មតាដល់ណាដែរប្រហែលគឺប្រហោងបាទខែកន្លែងខ្លះប៉ោងប្រហែលកន្លែងខ្លះបែកបាទរូកាយឡើងជង្គង់ស្រាំជង្គង់ស្រាំបាទលើញ៉ាកដាលញែកបំផៃចេញបាទតែស្វាគមន៍ទឹកទី1បាទធ្វើតកយាបាទបែកបាទលើថ្កាលោកឆ្វេងឆ្វេងស្រាំរូកាយស្រាំមួយទៀតបាទប្រហែលជាវ៉ាដែរបាទពូនេះបើយើងនិយាយទៅបាទគឺប្រាគុណខ្មែររបស់យើងអញ្ចឹងម្ចាស់ផ្ទះរឿងគាត់ចេះក្បាច់ច្រើនតិចហើយបាទបាទបត់កាយស្រាំតកាយាក៏រងដែរបណ្ដាហៅស្ដាំសស្ដាំស្ដាំមួយទៀតបាទប៊ីសវណ្ណញ៉ាជូនម្លាញ់ខ្ជិបផងខាងមេតន្ត្រីនៅប្រវត្តិបកុសអហើយខាងមានលៀបទូធីមានលៀបបាទហើយនឹងបងសៃហាខាងអន្តរប្រវេសបាទនៅខាងព្រំដែនប្រវត្តិបាទយាសនារូបភាពយឺតបាទផ្លប់មួយណាមកកាយផាច់បែកខ្ចាយបាទអូហូយបាទកាយរបស់សវណ្ណបាទស្មុតស្រួចបាទលោកផ្លប់លោកស្ដាំម្ដាយណែបុកផ្លាច់មកកាយស្ដាំបាទនិយាយឡើងមិនបែកវិញចម្លែកដែរញ៉ាជូនដល់អ្នកសំឡូតផងខាងអ្នកដងវែងបងបងនៅខាងផ្អៃប៉ែតនៅខាងស្វាយស៊ីសុផុនបាទភញាក្តីនឹងកលឹកបាទវែងស្រាំវែងស្រាំមើលទៅបាទសវណ្ណគេថាម៉ូតកយ៉ាអាចស៊ីផុយឯបាទលោកលស្រីប្រិមត្តរាជសនិកជនជាទីគោរពនិងជាទីមេត្រីបាទបណ្ដាការប្រគួតជាបណ្ដាទៀតទាត់ស្រាំមកយើងបាទចូលអោបាទលោកវិបលបាទញៀចប្រម៉ែវិញបាទលោកអញ្ញាកណ្ដាលញ៉ាចូលនៅបងភ្នំឃីវទាំងអស់បងបាទបងព្រមនិងក្រុមគុណសាឆ្វេងឆ្វេងឆ្វេងស្រាំឡើងជង្គង់រញផ្ទប់ឡើងជង្គង់ស្រាំជង្គង់ស្រាំរញ៉ាក្រាញៀចបំបែកចេញលោកឆ្វេងខាវស្រាំជង្គង់ស្រាំស្រាំប្រូមកវិញជង្គង់ស្រាំរញ៉ាក្រាញៀចបណ្ដកាយប្រគូទីបណ្ដទៀតឆ្វេងឆ្វេងស្រាំឆ្វេងស្រាំឆ្វេងស្រាំជុំកង
បាទជុំគង់ជវិញបាទបាទផ្ញើនៃរូបភាពនៃការប្រកួតបាទនៃការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិជូនដល់អ្នកម្ដាយជាទីគោរពនិងអ្នកមីងម៉ាប់បាទជាពិសេសផងដែរបាទគាត់បានបន្តការប្រកួតជាបន្តទៀតបាទលោកលងវិបលញ៉ែចាយបាទលឿជវិញបាទបណ្ដាដាល់ទេវេស្រាំទាត់ស្រាំមកយើងជលអោបគ្រារញផ្ទប់នឹងខ្សែរេងឡើងជង្គង់ស្រាំមួយបាទរៀងអង្អែលទេបាទលោកឆ្វេងបុកមកឯស្រាំសវណ្ណមិនមានឱកាសបាទបាទតែចេះឬមិនចេះមិនដឹងទេបាទតកាយាក៏ជាកីឡាករមួយគេថាគាត់ឆ្លងប្រទេសមកក៏គាត់មានលុំលុំដែរបាទជង្គង់ស្រាំប្រូស្រាំទៅវិញតែយ៉ាងក្រៅញែកប្របែកចេញបាទអរគុណដល់ម្ចាស់កាហ្វេអរ៉ែងហ្មងបាទលោកសំនៀងបាទឡើងជង្គង់ស្រាំជង្គង់ជវិញតែយ៉ាងក្រៅញែកប្របែកចេញចាប់ដឹកទី2Strong, stronger and longer. Ba, dia sran ni tak ki bai. Ba lu chueng, kaya lu chueng khau sram ba pi saban, song da veng. Chueng sram pi saban. Chung gung. Dat romuol mau ptup ning sai ri la nya kadal nyai pa mai chueng. Ba.យ៉ាលោកស្ដាំអរ៉ៃបាទសវណ្ណទាញសំកោងឡើងមួយជង្គង់ដងជង្គង់ឆ្វេងវិញទប់ជង្គង់យកបាទអាចាំមើលដែរសវណ្ណមានឱកាសគេថាស៊ីផុយដែរឬមិនផុយបាទវិញស្ដាំឆ្វេងរោគកាយស្ដាំបាទពួកគេនិយាយរួមទៅបាទប្រហោងទាំងអស់បណ្ណែបើមិនចេះអាចូលប្រហោងនឹងនេះមិនដឹងដែរមានមិនទេបាទលោកឆ្វេងតាមស្រាមខាវឆ្វេងស្រាមសំទៅវិញពីកញ្ញាបាទបាត់កែងមកខាវឆ្វេងប្រូពីកញ្ញាខាវស្រាមឡែងនឹងកូនស្រាមប្រូឆ្វេងមកវិញពីកញ្ញាបាទកាច់ជមូលឡែងនឹងកូនស្រាមជង្គង់ស្រាមប្រូជង្គង់ឆ្វេងរបស់កញ្ញាអកញ្ញាបាទលើញាក្រៅញែកប្រហែលទេឆ្វេងមកឃុំបាត់កែងស្រាមហើយស្រាំសមកវិញចូលអោបមកទីញលោកឡងវិបលញែកប្របែកកញ្ញាបានបង្ហាញអំពីចិត្តស្ងឹងរបស់ខ្លួនហើយស្រាំមិនខ្ជិលខ្វល់ទៅពីសវណ្ណបាទថាស្រាំចូលអោបបាទប្របែកលោកឆ្វេងឆ្វេងឆ្វេងខៅឆ្វេងសងទៅវិញអោបគ្រាញែកមកឡើងជង្គង់ស្រាំបាទលើញ៉ាក្រាញែកប្របែកវិញឆ្វេងឆ្វេងពូសោបាទបាទឥឡូវនេះបាទលោកអញ្ញាកដាលបានឲ្យលោកគ្រូពេទ្យធ្វើការជូតនិងទប់ឈាមបាទរបស់កញ្ញាបន្តសម្រាប់កញ្ញាអត់មានបញ្ហាទេបាទបន្តការប្រគូទៀតបន្តទៀតគូស្រាឈាមមិនស្រាទឹកភ្នែកកើស្រាំគាត់ស្រាំលោកឆ្វេងសើមកវិញគល់កកតួតស្រាំពីកញ្ញាគាត់ស្រាំទៅបានគាត់ជើងក្រោមវិញស្រាំកងស្រាំមកវិញបាទពីកញ្ញាជង្គង់ឆ្វេងរបស់សវណ្ណបាទប្រូវឆ្វេងមកវិញលើអាញាកណ្ដាលញែកមកបាយចេញប្រូវឆ្វេងឆ្វេងតាប់ទេសនាជាមួយកម្ពុជាវិរិយជនអាយថៃបាទនៅសម្រាប់នេះយើងជួបជាមួយនឹងបាទកីឡាករមកពីប្រទេសជប៉ុនម្ដងបាទកាយាឆ្វេងស្រាំបាទសវណ្ណកាច់ឡើងជង្គង់ឆ្វេងសងស្រាំមកវិញបាទលើអញ្ញាកណ្ដាលញែកចូលមកឯងវិញបន្តការប្រកួតជាបន្តទៀតលោកឆ្វេងបាទចលោឆ្វេងគាត់ស្រាប
ប់ស្នាមឌីកាយ៉ាបាទដល់កុលកំលើវេស្រាំឌីកាយ៉ាបាទឡាយជង្គង់ស្រាំស្រងឆ្វេងមកវិញជង្គង់ស្រាំរបស់សវណ្ណកាចបោកដួលអីកាមកទាំងភ្នែនបាទបណ្ដាកាយប្រគួតជាបណ្ដាទៀតតោះអត់ស្រាំកាយ៉ាតោះជើងក្រោមសងទៅវិញបាទសវណ្ណវេស្រាំពីសវណ្ណចូលអោបឡើងជង្គង់ស្រាំរបស់កាយ៉ាឡើងយ៉ាងណាញែកប្រហែលចេញវិញខៅស្រាំទៅយ៉ាងណាញែកពី Boost Strong Fighter and Fire បាទនាំជូនលោកអ្នកនៅពីសៀកបើកម្លាំង Boost Strong Stronger and Longer លោកអ្នកដែលអស់ power បាទសវឹងខ្លាំងបលឹមឡើងបាទដាក់មួយកំប៉ុងស្វាងចេះបាទជង្គង់ឆ្វេងជង្គង់ជង្គង់ប្រូបាទលើញ៉ាងក្រាលញែកបំបាយចេញតោះការប្រកួតលោកស្រាមកៅស្រាមសងទៅវិញចូលអោបបាទលើញ៉ាងក្រាលញែកបំបាយតោះការប្រកួតធម្មតាទៀតរយៈមួយជើងឆ្វេងលោកឆ្វេងបាទជើងក្រោមឆ្វេងឆ្វេងទាត់ស្នាមប្រូទៅវិញបាទលោកឆ្វេងម៉ៃឃុំខៅស្នាមបរែមឆ្វេងស្នាមឆ្វេងស្នាមបាទកាយៈបាទមិនរៀថយទេបាទអេរះសាយជាមួយដើរចូលចូលអោបមកកាច់កកលោកអញ្ញាក្រាញែកប្រហែលចេញកុំកាច់យូរពេកបាទលោកឆ្វេងពីសវណ្ណខៅស្នាមប្រាប់គិតម្ដាយរយៈដើរចូលដើរចូលលោកឆ្វេងបាទចាប់ទឹកថកកាយាបានជួយលោកអ្នកដែលពីសៀបកម្លាំងប៊ូស្ត្រង stronger and longer បាទពីសៀបកម្លាំងប៊ូស្ត្រងជាពិសេសដែលទទួលស្គាល់នៅសង្ដាសុវត្ថិភាពចំណីអាហារពិភពលោក AACCP បាទនិងកម្រិតសង្ដា ISO 9001បាទ Boost Strong Stronger and Longer ទាត់ជើងក្រោមបាទធាក់ឆ្វេងកាយារកឱកាសបាទធាក់ឆ្វេងពីសវណ្ណបាទកាយាដើរចូលខៅឆ្វេងស្រាំពីសវណ្ណជង្គង់ស្រាំជង្គង់ស្រាំជង្គង់ស្រាំបាទលឿនយ៉ាងណាញែកកាយាបាទនៅរក្សាចមោះដើរចូលគឺអត់ខ្វល់បាទតែសវណ្ណចាំតែត្រង់ហ្នឹងគេថាត្រង់គឺត្រង់អីគឺត្រង់យកច្រឡោះបាទកាយាក៏ដែរចូលគាត់មិនប្រកាសថាចូលទៅវាយគេវាខ្លះចូលឲ្យគេវាយបាទវាពីរយ៉ាងបាទរុញឆ្វេងស្រាំបាទស្ដាយជង្គង់ស្រាំរុញផ្ទប់ឡើងស្រាំសងទៅវិញជង្គង់ស្រាំលឿនយ៉ាងកណ្ដាលញែកប្រម៉ែកឆ្វេងស្រាំឆ្វេងស្រាំកៅស្រាំបាទជង្គង់ស្រាំបាទរបោសវណ្ណបាទលោកលងវិវលញែកប្រហែលចេញអេអធិស្ឋានបងណាខ្ញុំពូកាយអធិប្បាយបើសិនតែមានការខ្វះចន្លោះក៏ឆ្លងដោយប្រការណាមួយបាទបងប្អូនបងប្អូនទស្សនិកជនក៏ដូចជាទូរទស្សនិកជនបាទទស្សនានោះគឺតែងតែឃើញបាទអ្នកនិយាយវាខ្លះនិយាយក៏មិនសូវតាន់បាទតែសូមឲ្យការធ្វើដំណើររបស់បងប្អូនបាទជំនុំជាតិបាទទទួលបានសុខសวัสดิភាពទាំងអស់គ្នាបាទនៅចុងសប្តាហ៍ឆ្វេងស្រាំពីសវណ្ណបាទចូលចឹងយានីព្រាត់ជើងក្រៅបាទកាយា
ាក់មកយើងស្រាមបាទចាប់ទឹកទី5ចាប់ទឹកទី5ដែរឥឡូវនេះបាទគណៈកម្មការកំពុងតែធ្វើការបូកស្រុកបាទហើយឃើញថាលទ្ធផលវ៉ែនសវណ្ណឈ្នះតកយ៉ាដោយបន្ទុបាទ